ូលានទៅត្រាំទឹកទុកស្អាតអាចបាទអឺសូមគោរពជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទមានសេចក្តីរីករាយខ្លាំងណាស់ក្នុងការពំនាំយកនៅចំណេះដឹងខ្លះៗដែលខ្ញុំបាទមានមកចែកជូនពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំសូមធ្វើការបង្ហាញនៅបងប្អូននៅរបៀបនៃការប្រើប្រាស់ Microsoft Office Excel ដែលជាកម្មវិធីមួយដែលកំពុងតែពេញនិយមក្នុងការប្រើប្រាស់នៅតាមបណ្ដាអង្គការឬក៏ក្រុមហ៊ុនឬក៏ស្ថាប័ននានានៅទូទាំងប្រទេសទូទាំងប្រជាជាតិកម្ពុជានិងទូទាំងពិភពលោកផងដែរបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរអញ្ចឹងខ្ញុំសូមចាប់ផ្ដើមធ្វើការបង្ហាញពុកម៉ែបងប្អូនតែម្ដងបាទអញ្ចឹង Microsoft Excel គឺជាកម្មវិធី spreadsheet program មួយដែលត្រូវបានបង្កើតឡើងដោយក្រុមហ៊ុន Microsoft ហើយវាត្រូវបានបង្កើតឡើងតាម version របស់វានីមួយដែលបច្ចុប្បន្ននេះគឺយើងចេញ version ដល់2016ហើយ version កន្លងមកយើងឃើញមាន2003 2007 20102013អញ្ចឹងកម្មញោមយើងឃើញមានការប្រើប្រាស់ច្រើនគឺ version 2007 2010ហើយ13ហ្នឹងក៏គេប្រើដែរប៉ុន្តែឥឡូវចេញដល់16ហើយវា13ហ្នឹងដូចជាគេចង់សឹងថា skip ចោលហើយអញ្ចឹង Excel ដើម្បីបើក Excel Excel ហ្នឹងគេប្រើវាក្នុងការធ្វើការងារច្រើនបាទវាមានមុខងារអាចធ្វើជាលក្ខណៈបញ្ជីឈ្មោះឬក៏បញ្ជីគិតប្រាក់ខែបញ្ជីអីផ្សេងផ្សេងទៀតទៅតាមតម្រូវការរបស់យើងមានតាក់ទងទៅនឹង business ឬក៏ personal finance អីហ្នឹងគឺយើងអាចធ្វើបានទាំងអស់ធ្វើជាក្រាបអីផ្សេងផ្សេងណាអូខេឥឡូវនេះដើម្បីបើកកម្មវិធីនឹងបានសូមបងប្អូនចុចទៅលើនេះរបស់ខ្ញុំវាមាននៅលើ desktop នៅលើ taskbar រួចហើយគឺយើងទាញវាម្ដងនេះតែម្ដងអញ្ចឹងដើម្បីបើកវាបាននៅក្នុង computer របស់បងប្អូនបើសិនជាអត់មានបង្ហាញនៅកន្លែងនេះទេសូមចុចត្រង់កន្លែង start ហើយបងប្អូនជ្រើសរើសពាក្យថា program ជ្រើសរើសពាក្យថា Microsoft Excel បាទនេះរបៀបបើក pressing useអីដល់តែយើងទៅឡើងដំបងវាសួរអូខេហើយបើសិននេះទេបងប្អូនអាចបើកតាមវិធីច្រើនយ៉ាងអាចចុចត្រង់កន្លែង start ហ្នឹងហើយបងប្អូនវាយពាក្យថា Excel EXC E អូខេយើងឃើញហ្នឹង Excel ណាអាចបើក double X ចុចលឿនមកខ្លាច់មកគឺដែរអូខេម្យ៉ាងមួយទៀតបងប្អូនអាចចុច start ហើយលឿនបានចុចអសរ start button នៅលើ computer របស់យើងចុចអសរអបងប្អូនវាយពាក្យថា excel e x c e l បាទឥឡូវនេះចំពោះ2016គឺវា load មកគឺចេញផ្ទាំងមួយដែលវាធ្វើការ
ដែលជា template ឬគំរូស្រាប់ដែលបានបង្កើតឡើងដោយក្រុមហ៊ុន Microsoft ហើយឲ្យយើង download យកមកប្រើប្រាស់គឺងាយស្រួលបាទតើតើនឹង form ផ្សេងគេបង្កើតឲ្យស្រាប់ហើយយើងអាច download យកមកប្រើប្រាស់តែម្ដងឬក៏ចង់បង្កើតខ្លួនឯងបងប្អូនអាចរើសពីថា blank workbook មកបាទអូខេឥឡូវនៅពេលដែលបងប្អូនចូលមកដល់ត្រង់កន្លែងនេះហើយអញ្ចឹងបងប្អូនអាចជ្រើសរើស template របស់ក្រុមហ៊ុន Microsoft ដែលគេបង្កើតឲ្យយើងដែលមានស្រាប់ហ្នឹងគឺយើងអាចទាញយកមកប្រើបានតែករណីនេះគឺខ្ញុំអត់ធ្វើការ download ទាញវាយកមកប្រើទេគឺខ្ញុំសូមប្រើប្រាស់ជាលក្ខណៈ blank workbook បានន័យថាគឺយើងបង្កើតការងាររបស់យើងគឺថ្មីអត់យករបស់គេមកប្រើទេគឺយើងបង្កើតថ្មីដោយខ្លួនឯងតែម្ដងអូខេសូមចុចទៅលើ blank workbook បាទអញ្ចឹងវានឹងចេញផ្ទាំង Excel ទៅទេស្អាតមួយឲ្យយើងបាទអូខេឥឡូវយើងចូលមកដល់កិច្ចការងាររបស់យើងនៅលើ Excel ហើយអឺជាដំបូងខ្ញុំសូមធ្វើការបង្ហាញបងប្អូននៅ interface ទាំងអស់ហ្នឹងដើម្បីឲ្យបងប្អូនបានស្គាល់ថាមុខងាររបស់វាវាធ្វើអីខ្លះហើយបាទដើម្បីងាយស្រួលក្នុងការធ្វើកិច្ចការងាររបស់យើងអញ្ចឹងត្រង់ផ្នែកខាងលើនេះគេឲ្យឈ្មោះថាជា title បាទ title បាទអញ្ចឹង title បាទហ្នឹងគេផ្សេងចេះបាទនេះអញ្ចឹងរបាហ្នឹងគឺសម្រាប់ផ្ទុកសម្រាប់បង្ហាញនៅឈ្មោះឯកសារដែលបងប្អូនកំពុងតែប្រើប្រាស់ឬក៏កិច្ចការដែលបងប្អូនកំពុងតែធ្វើហ្នឹងបាទផ្នែកខាងក្រោមនេះគេឲ្យឈ្មោះថាជា menu bar menu bar នេះគឺវាផ្ទុកទៅដោយគេហៅថា command group បានន័យថាកិច្ចការមុខងាររបស់វាគ្រប់វារបស់វាមួយមួយឧទាហរណ៍ home ហ្នឹងក្នុង command group របស់វាមក box នេះអញ្ចឹងវាមានតាំងពី copy មានតាំងពី pass វាមាន pass special អីអញ្ចឹងទៅឬក៏គេហៅហៅ format painter អីហ្នឹងគឺមានខាត់មានអីច្រើនតែតើតើនឹងការកំណត់ទៅលើ font អក្សរតើតើតើនឹងការកំណត់ alignment បានន័យថាតម្រឹមអក្សរឆ្វេងស្ដាំលើក្រោមកណ្ដាលអីហ្នឹងបាទតើតើតើនឹងការកំណត់អក្សរ tick wrapping ឬក៏ merge center អីហ្នឹងមាន merge cell merge អីតើតើនឹងកំណត់ប្រភេទ data ដែលបងប្អូនបានបញ្ចូលបាទត្រង់កន្លែងនេះណា number វាមានពាក្យ general មានអីចឹងអូខេនេះវាមុខវាច្រើនទៀតត្រង់កន្លែងនេះគឺ help អញ្ចឹងបងប្អូនអាចវាបញ្ចូលនៅសំណួរណាមួយឬក៏ចំណល់ណាមួយដែលបងប្អូនចង់សួរអាចវាចូលជាភាសាអង់គ្លេសណាអត់បីភាសាខ្មែរទេត្រង់កន្លែងនេះ sign in ជាទូទៅ Microsoft Office 2013 2016វាមានមុខងារនឹងដើម្បី sign in ចូលហើយវាអាចធ្វើការ share ឯកសារឬក៏កិច្ចការដែលយើងកំពុងតែធ្វើនឹងចូលទៅកាន់គេហៅថា cloud របស់ Microsoft ឬក៏ OneDrive ហ្នឹងបាទអញ្ចឹងវាផ្ទុកនៅនឹងបងប្អូនអាច share ទៅមានគ្នាយើងដែលគាត់ប្រើ Microsoft account នេះគ្នាការងារដែលយើងហៅថា work group ហ្នឹងបាទយើង work group online ហ្នឹងគឺគាត់អាច edit file ហ្នឹងបានដូចគ្នាធ្វើការនឹងការងារមក file ហ្នឹងគឺយើងអាចធ្វើតាមគ្នាក៏បានដែរហើយវានឹងបង្ហាញថាអ្នកណា edit edit អីគឺវានឹងប្រាប់តាមបណ្ដាញ highlight ឲ្យយើងបាទតោះខ្ញុំមកក្រោមទៀតបាទហើយយើងមានមួយទៀតនេះណា quick access toolbar បាទ quick access toolbar ណា
ពាក្យអាសេះធូបាអញ្ចឹងមុខងាររបស់វាគឺផ្ទុកទៅលើទៅដោយខមានបញ្ជាផ្សេងផ្សេងដើម្បីបង្ធុចគ្រប់ក្រុមទីកាយយើងបានលឿនបាននៅខាងលើហ្នឹងងាយសរសេរអីអាចសេរនៅហ្នឹងអត់ពិបាកចូលមក file ឲ្យជិះសេរអីទៀតឯណាវាជិះសេរយកតែម្ដងនេះវាជាការរហ័សអញ្ចឹងបងប្អូនអាចទាញខមានណាមួយយកមកប្រើឧទាហរណ៍ថានេះមកខមានខមានអីគឺយើងអាចទាញបាន email អីអាចដាក់មកបាននេះយើងអាចវាហៅថា remove from access to basso okay new បាទតបនេះដោះឲ្យជាងមកបាទឬក៏យើងដាក់អាណាមួយទៀតមកនេះ email បាទ email អញ្ចឹងយើងធ្វើការយើងអាច send mail ទៅគេតែម្ដងក៏បានដែរបាទអញ្ចឹងនេះតើតង unlock ទៀតបាទមានអីទៀតណានេះណាត្រង់កន្លែងមុខនេះកន្លែងនេះអញ្ចឹងមុខអានេះបើយើងចុចទៅវានឹងធ្វើការហាយអានេះកិច្ចការរបស់យើងគឺសូហាយបាទអីអញ្ចឹងសុំសូយើងវិញចុចនៅណាបាទចុចនៅខាងលើនេះអរុបិថា so tape and command okay វាមកវិញអញ្ចឹងមើលនៅលើកិច្ចការរបស់យើងអានេះឲ្យឈ្មោះថាអានេះត្រង់កន្លែង work area របស់យើងនេះណាទាំងអស់ហ្នឹងហៅ work area ហើយអញ្ចឹងនៅក្នុងហ្នឹងគឺមានអានេះយើងឲ្យឈ្មោះថាអាចុដេកបាទ1 2 3 4រហូតចុចមកបាទអញ្ចឹងអានេះគេឲ្យឈ្មោះថាជា row បាទអូខេ row គេស្អីមក row បាទអញ្ចឹង row គឺជាជួរដេកហើយកលំ A កលំ B កលំ C កលំ D ហ្នឹងអាហ្នឹងគេឲ្យឈ្មោះថាកលំបាទអាជួរបើក word អានោះឆ្កួយកលំបាទហើយអាប់អប់តូចមួយនេះគេឲ្យឈ្មោះថា cell បាទអញ្ចឹង cellអញ្ចឹងយើងឲ្យញុំន័យពាក្យថា row គឺជាជួរដេកណាជួរដេក row ងាយយល់ពាក្យថាកលំគឺសំដៅទៅលើជួរឈរបាទហើយពាក្យថា cell គឺយើងសំដៅទៅដល់ចំណុចប្រសព្វគ្នារវាង row ហើយនឹងកលំអញ្ចឹងឧទាហរណ៍ថាកលំ B បាទហើយនឹងជួរដេកទី3កន្លែងនេះវាប្រសពគ្នាគេឲ្យឈ្មោះថា cell ហ្នឹងវាមានឈ្មោះរបស់វាដែរវានឹងធ្វើការបង្ហាញនៅត្រង់កន្លែង name box បាទវាដាក់ឈ្មោះថា B3 okay B3 ណាអញ្ចឹងត្រង់កន្លែងហ្នឹងគេវាសម្រាប់ធ្វើការបង្ហាញនៅឈ្មោះរបស់ cell ហើយបងប្អូនសិលេចនេះវានឹងសូណាត្រង់កន្លែងហ្នឹងបាទអញ្ចឹងវានឹងសូបងប្អូនខាងលេខ A1 បាទអញ្ចឹងមកយើងសិលេចហើយវានឹងប្រាប់យើងហើយបាទ14រោបាន14រោណាយើងរាប់រោអសអេហ្នឹងគឺតំណាងឲ្យរោអញ្ចឹង14រោគុណនឹង4C 4C ហ្នឹងគឺបានន័យថា4កលំគឺកលំ A កលំ B កលំ C កលំ D បាទ so
โอเคตรงกลางนี้บ่าวๆยลให้นะอันนี้ก็คือ cell row column ให้ให้ชื่อท่า name box name box บ่าตรงกลางนี้คือสําหรับធ្វើការបង្ហាញបងប្អូននៅទិន្នន័យដែលបងប្អូនបានវាយបញ្ចូលអញ្ចឹងដល់ពេលដែលយើងវាយបញ្ចូលអីមួយណាឧទាហរណ៍ថាត្រង់កន្លែងមួយនេះខ្ញុំដាក់វាបញ្ចូលលេខ34អញ្ចឹងវានឹងសូថាកន្លែងហ្នឹងគឺ34ខ្ញុំវាយបញ្ចូលអសណាអញ្ចឹងត្រង់កន្លែងហ្នឹងវានឹងសូបងប្អូនថាជាអសឧទាហរណ៍ខ្ញុំដាក់ថាត្រង់កន្លែងនេះ50អីយ៉ាងទៅបាទអញ្ចឹងវានឹងសូយើងថា50ដល់ពេលយើងវាយបញ្ចូលពាក្យថាសញ្ញាស្មើយើងដាក់ថាយកនេះគុណណាគុណញ៉ាំកាយគុណជាមួយអាហ្នឹងអញ្ចឹងយើងមើលតន័យរបស់យើងរូបមន្តដែលយើងវាយបញ្ចូលគឺអានេះទោះបីជាវាបង្ហាញថាលេខហ្នឹងគឺបានវានេះគុណនេះគឺតម្លៃស្មើប៉ុណ្ណឹងណាប៉ុន្តែជាក់ស្ដែងតន័យវាយបញ្ចូលគឺប៉ុណ្នេះបាទ E14 គុណជាមួយនឹង S13 គឺអានេះគុណណាបាទឥឡូវមកក្រោមទៀតណានៅខាងស្ដាំនេះបាទត្រង់កន្លែងនេះគេឲ្យឈ្មោះថា scroll bar អញ្ចឹងនៅក្នុង Excel វាមានយើងអាចធ្វើការងារបានច្រើនបាទអញ្ចឹងនៅពេលដែលយើងធ្វើការងារច្រើននេះយើងត្រូវ scroll មកក្រោមគេឲ្យឈ្មោះថា scroll bar បាទហើយត្រង់កន្លែងនេះបើយើងចុចមកវានឹងដើមឲ្យយើងតិចតិចមួយមួយមកយើងលុបឲ្យយើងថា scroll ច្រើនហើយត្រង់កន្លែងនេះក៏ជា scroll bar ដែរតែវា scroll ហៅ left right នេះ up and downហើយត្រង់កន្លែងទៀតតតងទៅនឹងការ view របស់វាអញ្ចឹងបងប្អូនវាយើងមានប្រភេទ view បាទអាចជាអេ layout បាទយើងអាចចូលជាប្រភេទតន័យរបស់យើងអញ្ចឹងមកមកតំព័រតំព័រតែម្ដងនេះងាយស្រួលមើលដែរបាទយើងតាមតម្រូវការរបស់យើងចូលជាលក្ខណៈផ្ទាំងកិច្ចការងារអញ្ចឹងហើយខ្ញុំចុចចុចនេះគឺដូចវាបង្ហាញថាត្រង់ខាងនេះគឺជាចុងបញ្ចប់នៃ page របស់យើងហើយបាទតើតើទៅនឹងការ zoom មកបងអាច zoom ទៅតាមតម្រូវការបាទ zoom មកតាមតម្រូវការរបស់យើងបាទបើជារយអញ្ចឹងទៅអី page break ចេះបាទត្រង់កន្លែងនេះគេឲ្យឈ្មោះថា sit ចឹងត្រង់កន្លែងយើងហៅថា sit ឬក៏ហៅថា work sit ចឹង work sit ហ្នឹងបានន័យថាកិច្ចការរបស់បងប្អូនវាមានមួយកិច្ចការអីចឹងទៅយើងអាចដាក់ sit មួយឬក៏បងប្អូនត្រូវការ time sit ថ្មីអីបងប្អូនអាចជិះទៅលើសញ្ញាលេខបូកនេះបាទហៅ plus sign ទីអំ plus sign យើង sit អូខេយើងនឹងមាន sit ថ្មីមួយទៀតបាទអូខេពី sit time មួយទៀតហើយមួយទៀតអូខេហើយ sit ហ្នឹងបងប្អូនអាចធ្វើការដាក់ឈ្មោះវាតាមតម្រូវការអាច right click មកយកពាក្យថា rename អញ្ចឹងយើងអាចដាក់ទៅឧទាហរណ៍ដាក់ថាemployee អូខេដាក់ដាក់ថាខែអញ្ចឹងមកណាខែអញ្ចឹងទៅ gen អញ្ចឹងទៅ2016អញ្ចឹងទៅបាទអញ្ចឹងបើសិនជាយើងធ្វើកិច្ចការងារឲ្យតាមខែអញ្ចឹងយើងអាចដាក់ឈ្មោះតាមខែវាអញ្ចឹងតាមនំរកាអាចដូរដាក់ឈ្មោះឲ្យផ្សេងអញ្ចឹងទៅ
ឃើញហើយដើម្បីលុបវិញបានចឹងមកយកពាក្យថា delete មកបាទណោត្រូវការ delete ត្រូវការ update បាទអូខេឥឡូវនេះអឺមមេរៀនទី1បាទហើយក៏យើងអូខេចំណុចចំណុចចាប់ផ្ដើមនៃ Excel មេរៀនទី1ហ្នឹងគឺខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងបាទអញ្ចឹងសូមជួយចុច Subscribe ទៅលើ Channel របស់ខ្ញុំបាទផងដើម្បីតាមដានមេរៀនក្រោយក្រោយតទៅទៀតបាទអរគុណសូមជម្រាបលាThank you.